ក្រុមបាទលើការប្រកួតបានចិត្តប្រពន្ធនាទីហើយការទេនៅស្លាប់ខាងឆ្វេងសិនកកដាបញ្ជូនដល់មរុក្រុមទីឡើងកាន់ជាប្រធានក្រុមបាទនៅក្នុងដល់ការថ្មីហើយសិនកកដាលេងមកជើងនេះបុកជាមួយនឹងខ្សែឆាំបែលបញ្ជូនទៅស្លាប់ស្ដាំសិនកកដាមកកដាវិញបន្តពួយាតែតអត់ឆ្នេះជាមួយជេហូទេបាទជេហូនេះកំពុះខ្ពស់មែនទែនសិនកកដាសិនកកដាតោផុតមួយតោផុតពីរមួយសុកហៀងបីមានផុតពីរគាត់ទេឥឡូវនេះទៅនេះគឺត្រូវមានដកឃ្លាតែនេះគឺអត
mà lớn David in số David bị chun mà ao sân cả đá sân cả đá tụt tụt bao cái này đi chơi lọt từ sân cả đá cho mùi nâng rươm chân rươn bạp chi dương trâu chuối nó khay khay cho mùi David David bom ở cả đá mà xa tiến cả đá mùi trong mùi cho mùi buồn hiếng cho mùi nâng chân rươn chia ra gì cầu trốn nè và cầm na đây tụm lia gì sai cà pia bọc nung pin ground mắn khăn ấy và bò tê đọc pia ấy ឥឡូវនេះទៅពីពុយាហុកដួលហើយនឹងសសយកោស្រុកចន្ទ្រាបាទនៅវិទ្យាល័យបាទយើងក៏ផ្លិចចូលរួមទស្សនារបស់គ្នាបាទអញ្ចឹងគឺរកកាសបាទចូលមកដល់នេះចង់គៀបសង្កត់យកតែម្ដងទៅវិជូនឲ្យចែនសិនកាកាដាកាកាដាបញ្ជូនឲ្យពុយាពីទេបាទនេះអរគុណបាទបងបច្ចេកទេសបាទលេខ 75 ហើយយើងមកស្លីបលេខ 10 ត្រូវហើយ